បាទសួស្តីបងប្អូនយើងបាទខ្ញុំសូមធ្វើការតបវីដេអូមួយទៅកាន់សុកអេសានអ្នកនាំពាក្យរបស់គណៈបកប្រជាជនដែលបាននិយាយមើងងាយប្រមាថដល់ខ្មែរកម្ពុជាក្រមដែលជាជនជាតិខ្មែរដើមដែលមើងងាយថាជនជាតិខ្មែរដើមជនជាតិខ្មែរក្រមនឹងគឺជាជនជាតិយួនហើយខ្ញុំសូមធ្វើការថ្កោលទោសនៅពាក្យសម្ដីដ៏ថោកទាបរបស់សុកអេសានជាអ្នកនាំពាក្យរបស់គណៈបកប្រជាជនទាំងមូលហ្នឹងខ្ញុំសូមធ្វើការថ្កោលទោសដាច់អហង្ការយើងមានការឈឺចាប់ដែលលោកសុកអេសានមាក់ងាយឬប្រមាថជាតិសាសន៍ខ្លួនឯងថាជាជាតិសាសន៍ដតីខ្មែរកម្ពុជាក្រមត្រូវបានបារាំងកាត់ទឹកដីកូសាំងស៊ីនហ្នឹងទឹកដីកូសាំងស៊ីនហ្នឹងសពថ្ងៃគឺយួនជាអ្នកគ្រប់គ្រងប៉ុន្តែខ្មែរក្រមគឺជាជនជាតិខ្មែរគ្រាន់តែគាត់មានសញ្ជាតិវៀតណាមសញ្ជាតិជនជាតិខ្មែរសញ្ជាតិវៀតណាមជនជាតិខ្មែរគឺជាជនជាតិខ្មែរគឺជាឈាមជ័រជាខ្មែរតែមួយវាមិនមែនជាតិសាសន៍ដទៃទេគឺជាជាតិសាសន៍ខ្មែរយើងប៉ុន្តែដោយសារតែការដឹកនាំដោយមិនយកខួរក្បាលគិតចេះតែនិយាយប៉ាតណាប៉ាតណីអញ្ចឹងទៅវាធ្វើឲ្យការនិយាយហ្នឹងវាខុសឆ្គងវាខុសនេះគឺខុសធ្ងន់មែនទេតែមើងងាយទៅដល់ជាតិសាសន៍ខ្លួនឯងគឺមិនអាចលើកលែងទោសបានទេណាមិនអាចលើកលែងទោសបានទេអ្នកដែលប្រមាថមើងងាយជាតិសាសន៍ខ្លួនឯងលោកតាសឿនកុយលោកតាសឿនកុយគាត់សុកចិត្តឲ្យយួនកាត់កតែមិនឲ្យគេរំលាយចិត្តសាសខ្លួនឯងទេមិនឲ្យគេរំលាយសាសនាមិនឲ្យគេរំលាយចិត្តសាសខ្លួនឯងនឹងលោកតាសឿនកុយដែលជាខ្មែរកម្ពុជាក្រមមិនទាន់មានយុទ្ធធរទេនៅពេលនេះប៉ុន្តែអាខ្មែរយើងដែលរស់នៅរាល់ថ្ងៃនេះដូចជាសុកអេសាននេះសួរតាហ៊ានយកក្បាលទៅឲ្យគេកាត់កដើម្បីផ្លាស់ប្ដូរដើម្បីដោះដូរជាមួយនឹងចិត្តសាសខ្លួនឯងដើម្បីថែរក្សាចិត្តសាសខ្លួនឯងកងវងគឺអត់ទេថែមទាំងនិយាយធ្វើឲ្យខ្មែរខ្លួនឯងកាន់តែឈឺចាប់បន្ថែមទៀតអញ្ចឹងខ្មែរក្រមគឺជាជនជាតិខ្មែរដើមដែលថែរក្សាប្រពៃណីវប្បធម៌ទំនៀមទម្លាប់បានល្អនោះគឺខ្មែរកម្ពុជាក្រមហ្នឹងហើយគាត់ជាជនជាតិខ្មែរប៉ុន្តែដោយសារតែក្រមការដឹកនាំពីមេដឹកនាំមួយចំនួនទៅមួយចំនួនហើយប្រទេសកម្ពុជាក្រមហ្នឹងគឺគ្រប់គ្រងដោយយួនទៀតដោយសារយើងកំសោយនៅការដឹកនាំប្រទេសមេដឹកនាំមួយចំនួនទៅមួយចំនួនគឺមានភាពកំសោយក្នុងការដឹកនាំសោយដូចអាសុកអេសានវានិយាយអញ្ចឹងគឺវានិយាយយកតែមាត់មកនិយាយមិនយកខួរក្បាលមកគិតបាទមិនយកខួរក្បាលមកគិតទេដល់អញ្ចឹងវាចេះតែនិយាយតាពីធ្វើឲ្យប៉ះពាល់ទៅដល់អារម្មណ៍បងប្អូនខ្មែរក្រមហើយសូមបញ្ជាក់ម្ដងទៀតថាយើងខ្មែរកម្ពុជាក្រមនេះយើងបាត់បង់ក្រមការគ្រប់គ្រងរបស់យួនវា75ឆ្នាំតាហើយប៉ុន្តែខ្មែរក្រមនឹងប្រជាជន25លានអ្នកច្រើនជាងប្រជាជនយើងនៅខ្មែរនៅភ្នំពេញនេះផងហើយនិយាយភាសាខ្មែរបានទាំងអស់ហ្នឹងណាហើយគាត់ជាជនជាតិខ្មែរជនជាតិខ្មែរគ្រាន់តែសញ្ជាតិវៀតណាមដូចបងប្អូនយើងមកកូរ៉េអញ្ចឹងមកកូរ៉េមានសញ្ជាតិកូរ៉េប៉ុន្តែជនជាតិខ្មែរឧទាហរណ៍ថាខ្ញុំអញ្ចឹងខ្ញុំគឺជនជាតិខ្មែរប៉ុន្តែខ្ញុំមានសញ្ជាតិមួយទៀតគឺសញ្ជាតិកូរ៉េអញ្ចឹងវានៅតែខ្មែរទេវាមិនមែនខ្លាយទោះបីក្រមការគ្រប់គ្រងរបស់កូរ៉េក៏ដោយក្រមការគ្រប់គ្រងរបស់រដ្ឋាភិបាលកូរ៉េក៏ពិតមែនប៉ុន្តែខ្ញុំជនជាតិខ្មែរសញ្ជាតិកូរ៉េខ្មែរក្រមដូចគ្នាអញ្ចឹងគាត់ជនជាតិខ្មែរ
សញ្ជាតិវៀតណាមក្រោមការគ្រប់គ្រងរបស់យួនវាអញ្ចឹងវាអត់ខុសគ្នាអីទេហើយកុំទៅមើលងាយពុយសាសខ្លួនឯងថាមិនមែនជាជនជាតិខ្មែរពួកគាត់សិតតែខ្មែរទាំងអស់ហ្នឹងហើយគាត់រស់ទាំងឈឺចាប់ឈឺចាប់ខ្លោចសាររស់រស់ពីបាក់ជាងស្លាប់ទៅទៀតដោយសារតែពួកអាយួនហ្នឹងវាគ្រប់គ្រងវាបិទសិទ្ធិសេរីភាពមិនឲ្យយើងធ្វើសកម្មភាពណាមួយសូម្បីតែ Facebook អ៊ីនធឺណិតហ្នឹងមិនគេមិនចង់ឲ្យយើងលេងផងបាទហើយសូមសុកអេសានហ្នឹងនិយាយឲ្យមានយកខួរក្បាលមកគិតផងកុំឲ្យចេះតែនិយាយពាសវាលពាសកាលប៉ះពាល់អារម្មណ៍ទៅដល់ប្រជាពលរដ្ឋខ្មែរពួកលោកឯងដឹកនាំរបៀបហ្នឹងឯងដែលមិនយកខួរក្បាលមកគិតហ្នឹងហើយបានប្រទេសជាតិវាធ្លាក់ដល់ចំណុចហ្នឹងដោយសារមានមនុស្សប្រភេទគណបកប្រជាជនសត្វតែមនុស្សអាប្រភេទថោកថោកចឹងអាហ្នឹងគេហៅថាមនុស្សឈាមថោកវាមិនមែនជាឈាមជាសារជាតិមនុស្សទេជាឈាមសត្វអញ្ចឹងវានិយាយប៉ាណាប៉ាណីឯងអត់មានដឹងខុសមានដឹងត្រូវទេបាទ